ន្តប្រឹងលើមើលទីមរអីច្រឡាញ់លើកោកវិញទីពួកអានឹងបើថតដូចល្បាយអញ្ចឹងកុំអាថតគណៈបើកវាចោលអញ្ចឹងដល់ពេលឃើញចាយចាំថតយូរថតយូរចាប់តពីចាយមកដាក់ចាន5 6វិនាទីបាននេះចាយឃើញចាំថតបាយមួយនឹងទៀតไอ้นี่มาถอดมาง่วยบ่อ้างอัดเป็นไงดังเพิ่นอู้มาบ่ได้นะอู้มาบ่ได้ฮอดอีสไอ้ซาวด์ดึอ๋อพลิกนิดเทิงอู้ก็มาบังเอาយើងจับ5,000ติเออบ say ហ្នឹងគឺឆ្លើយខ្ញុំចង់ផាត់បីម្ចាស់ពូមួយថ្ងៃយូរលុយដប់ជីអូបងមានចាយទៅបើខែផាត់ពូមួយខែទៅយូរណាទៅតោតឡងទៅទឹកចាំមើលសិនដាពូចាំមើលអីទៅថតវិញថតតែមីឆាតអស់ថតវិញព្រមកក់សក់ទៅនោះងាប់ជ្រះមកគេមកធ្វើខ្ពើជិះកក់ទេកក់វាឈឺរហូតសាមាហើយព្រមយកកូនកក់សក់ទៅទៅនោះគេពីទៅអាវិញមានកាតុបដកឃ្លីទៅមានឃ្លីកាតុបមកលេចាប់ពាក់អាវដូចចាប់វាយទៅបោះចោលជិះយំពេញហ្នឹងគាត់ទៅពាក់អាវចាអាវស្រាតហ្មងអា
វាវាចៅពាក់អាវថ្មីទេចៅពាក់អាវចាស់ចាស់វាធ្វើសំដែងស្ដែងឌូម៉ែគេខ្លាក់ក្អីនឹងចាញ់ស្ងាយទីមកអូខេបងបងdam dam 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 dTôi lướt anh tôi lên tụi ta. Anh đặt đũa ấy. Anh đặt đũa. À, trong đũa bàn ta. Trong đũa bàn đấy, bọc ta thoát hai rồi. Chị hàng gặp lại mà lấy đó. Gặp lại thằng trai thôi. Nhọc anh lướt lên của ta.បក្រាពីព្រលឹងមិញរត់រចោបាក់កោខ្លួនឯងដល់ណាស្កាយដាញ់ស្កាយដាញ់នេះរត់ស្រែកម៉ែអើយម៉ែជួយដាំគូនេះតាមនំនំបាទពីវីដេអូនេះមួយដល់3ដុល្លារមួយទៅខ្មែរផងខ្មែរផងមួយទៀតគុញមេវហើយយូនទីបោះខ្មែរវ៉ាវមួយទីបึกគុំកំមកស្ងួតnak kon nung ah man ti lo kro kro